ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថានាវាដឹកគ្រាប់ធម្មជាតិរបស់អ៊ុយក្រែនឆ្ពោះទៅកាន់ប្រទេសអេស៊ីបត្រូវបានវាយប្រហារដោយមីស៊ីលនៅជិតប្រទេសរូម៉ានីហើយអ៊ុយក្រែនបានចោទថាសកម្មភាពវាយប្រហារនេះគឺជាស្នាដៃរបស់រុស្ស៊ីអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីនៅថ្ងៃប្រហស្សសប្តាហ៍នេះថាប្រើប្រាស់យន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រដើម្បីវាយប្រហារលើនាវាដឹកគ្រាប់ធញ្ញជាតិស៊ីវិលក្នុងដែនទឹកសមុទ្រខ្មៅនៅក្បែរប្រទេសរូម៉ានីដែលជាសមាជិករបស់អង្គការ NATO នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី13ខែកញ្ញាឆ្នាំ2024ប្រធានាធិបតីលោក Volodymyr Zelensky និយាយថានាវាដឹកគ្រាប់ធញ្ញជាតិរបស់អ៊ុយក្រែនឆ្ពោះទៅកាន់ប្រទេសអេស៊ីបត្រូវបានវាយប្រហារដោយមីស៊ីលក្រោយពេលចេញផុតពីដែនទឹកអ៊ុយក្រែនប៉ុន្តែពុំបង្កជាគ្រោះថ្នាក់នោះទេ ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអ៊ុយក្រែនបានថ្កោលទោសយ៉ាងខ្លាំងចំពោះការវាយប្រហារនោះហើយថារុស្ស៊ីត្រូវតែទទួលខុសត្រូវដោយឡែកអ្នកនាំពាក្យម្នាក់របស់អង្គការសហប្រជាជាតិនិយាយថាឧបតហេតុនេះបានរំលឹកដល់ការគំរាមកំហែងដែលនៅតែមានក្នុងសមុទ្រខ្មៅមកលើនាវាស៊ីវិលភ្លាមៗនៅមិនទាន់មានការឆ្លើយតបពីរុស្ស៊ីនៅឡើយទេគូបញ្ជាក់ថាយោងតាមទិន្នន័យតាមដានកប៉ាល់ទីតាំងដែលបានរាយការណ៍ចុងក្រោយនៃនាវានោះគឺចេញពីកំពង់ផែខេនស្តាណាប្រទេសរូម៉ានីអ្នកគ្រប់គ្រងនាវា VOS Marina Time Services ដែលមានមូលដ្ឋាននៅទីក្រុងអាថែនប្រទេសក្រិកមិនទាន់អាចតាក់ទងដើម្បីសុំការធ្វើអត្ថាធិប្បាយបាននៅឡើយទេលោក Dmytro Plentenchuk អ្នកនាំពាក្យកងទ័ពជើងទឹកអ៊ុយក្រែនបានប្រាប់ Reuters ថានាវានេះស្ថិតក្នុងតំបន់សេដ្ឋកិច្ចដែនសមុទ្រនៃប្រទេសរូម៉ានីប៉ុន្តែអាជ្ញាធរកងទ័ពជើងទឹករូម៉ានីនិយាយថានាវានេះមិនបានស្ថិតនៅក្នុងដែនទឹករបស់ខ្លួនទេដូច្នេះមិនអាចស្នើសុំជំនួយតាមមធ្យោបាយណាមួយនោះឡើយទិញផ្ទះទទួលបានកំពូលរថយន្តទំនើបឡានជែតធួរយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេកុងឡែន